អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីក្ដៅក្ដៅតលាការក៏ហៅប្រុសឡាម្ចាស់បត់នារីសក់ខ្លីក្រួយវីតារាចម្រៀង Wit Color របោះ D 30ភ្នេរឿងរ៉ាវដល់ក្ដៅកុកកងក្រួយពេលដែលតារាចម្រៀង Ram លបៃលបាយមួយរោមត្រូវបានតារាចម្រៀងលបៃដោយគ្នា វ័យរោងរបូដេដល់ទៅ30ឆ្នាំរហូតមានការបង្ដឹងផ្ដាល់គ្នាដល់តលកាតារាចម្រៀងរ៉េមដែលគេស្គាល់ថាឈ្មោះ Witcolor ត្រូវបានម្ចាស់បតនារីសក់ខ្លីគឺប្រុសឡាជាមួយនឹងគូកនធ្វើការប្រួតវ័យរហូតរោងរបូស្នាមហើយលោក Witcolor ក៏បានដាក់ពាក្យបង្ដឹងបង្ដឹងទៅកាន់តលកាដើម្បីធ្វើការដោះស្រាយផងដែរ លោកវិទគលរបានសរសេររៀបរាប់ប្រាប់ឲ្យដឹងថាស្វាកុំលោកតារាលបៃលបៃទាំងពូនមានឌួងនៅខាងក្រមនេះសូមលោកអញ្ជើញមកតុលាការដើម្បីដោះស្រាយរឿងនេះខ្ញុំរងចាំនៅតុលាការមានភ័ស្តុតាងនេះរឿងស្អុយជាច្រើនដែលលោកត្រូវជួលខ្លួនកុំកិច្ចវេះព្រោះរឿងនេះមិនដោះស្រាយគឺវាជាប់ជាមួយលោកអស់មួយជីវិត ភញយជុនទៅក្រុមហ៊ុន Smart Phone ដែរដែលកំពុងមានវត្តមានដារ៉ាយូកងបាទផ្សារពេលដែលជាបុគ្គលប្រាអង្ភើហឹងសាដោយចេតនាប្រះចាក់នឹងសង្គមបែបនេះនៅក្នុងក្រុមហ៊ុនរបស់ខ្លួនសូមក្រុមហ៊ុនជួយទรวจពិនិត្យឡើងវិញផងដើម្បីកុំឲ្យប៉ះពាល់ដល់ស្ថាប័ននិងសង្គមប្រទេសកម្ពុជាទាំងមូលចុងក្រោយខ្ញុំពិតជាសោកស្ដាយណាស់ ដែលពួកគាត់ជាបុគ្គលគំរូទៅកាន់ក្មេងចំនួនក្រោយដែលប្រព្រឹត្តអំពើហឹង្សាដល់សង្គមមិនគ្រប់តរចាពិតជាភញាក់ផ្អល់ខ្លាំងមែនតើដល់ប្រុសឡាម្ចាស់បត់នារីសក់ខ្លីបានវ័យ wit color របូស D30 ថ្មីមិនដឹងថាពួកគាត់មានបញ្ហាចំនួនអវ័យនឹងគ្នានោះឡើយបានជាដល់ឋានៈប្រើប្រាស់អង្គើហឹង្សាដល់មលឹង ហើយពួកគាត់សុទ្ធសឹងតែជាបុគ្គលលបីឈ្មោះមានមហាជនស្គាល់ច្រើនមិនគួរយកអង្ភើហឹង្សាមកដាក់មុខនោះឡើយមានរឿងអ្វីគួរតែដោះស្រាយតាមសន្តិវិធីយើងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះវិវត្តទៅបែបណាពេលនេះ Witkoller ក៏បានដាក់ពាក្យមិនដឹងប្តឹងទៅបុគ្គលបីរូបហើយគឺប្រុសឡាម្នាក់ជាមួយនឹងបុរសពីរនាក់ផ្សេងទៀតដែលជាគូកនរបស់ពួកគាត់ ជាហើយតាកតងនឹងពលរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានពលរមេនមួយទៀតដែលតាកតងកំណៅកដៅសមាជិកចុះខត់ខ្លួនអុកញ៉ាអ៊ិនសៀវមៃដល់ផ្ទះតែម្ដងក្រោយមិនបានចូលខ្លួនមកបំភ្លឺជាលើកទី2លោកជុំតាវអុកញ៉ាអ៊ិនសៀវមៃត្រូវបានគេស្គាល់ច្រើនតាមបណ្ដាញសង្គមបន្ទាប់ពីជោគជ័យនៅក្នុងអាជីពអនឡាញ មានផ្ទះនឹងដីធ្លីច្រ োন គន្លែងហើយសូមរំលឹកឡើងវិញដែលថាកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2020កន្លងទៅអគញាអៀនសៀមៃដែលជាអ្នកលក់ផលិតផលតាម online បានដ اوى ចូលតុលាការតាមការកោហៅឲ្យចូលខ្លួនទៅបំភ្លឺរបស់អាយកាអមស្លាដំបងរិទ្ធនិកភ្នំពេញយ៉ាងណាមិញនេថ្ងៃទី26ខែមករាឆ្នាំ2021នេះបច្ចិមានការព្យាយាមជះខ្លាំង នេះបើយោងតាមសារពរមិញ TNB TV New Brand បានបង្ហោះសាថាខ្សែផ្ដល់ទីបំផុតស្ដាច់ជេតាមអនឡាញដែលបងប្អូនទន្ទឹងរង់ចាំតាមដានស្ទើមិនហ៊ានដកដង្ហើមនោះថ្ងៃនេះគឺតឡាកាចាញ់ដីការបង្កប់អោយនោមខ្លួនយកមុខសួរចំលើយចាំមើលវាសនាស្ដាច់ជេនឹងទៅជាយ៉ាងណា ជាពិតជាភ្ញាក់ផ្អើលមែនតើថ្ងៃទី26ខែមករាឆ្នាំ2021នេះអុកញ៉ាអ៊ិនស៊ីមីត្រូវបានសមាជិកមកដល់ផ្ទះដើម្បីនាំខ្លួនទៅកាន់សាលាដំងរេកធនីភ្នំពេញបន្ទាប់ពីមិនចូលខ្លួនទៅបំភ្លឺជាលើកទី2តាមការកោះហៅយើងនឹងរងចាំមើលទាំងអស់គ្នាថាតើតែរឿងនេះនឹងវិវត្តបែបណាទៀតចា៎ហើយតេកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមជួយ subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា